បាទគឺករណីម្ចាស់ហាងបាទម៉ាសាបាទជួយអត់ដឹងសោះបើដឹងមកម៉ាសាហ្នឹងហើយបាទឥឡូវនេះគឺត្រូវបានចប់អាជីវកម្មទៅហើយបាទហើយត្រូវបានចប់ហើយបាទហើយជួយមិនបានយុវជនដែលមានបរិបទ2នាក់និងស្ត្រីម្នាក់បាទមុននេះគឺបានមានស្ត្រីចំនួន5នាក់បាទទៅហើយឥឡូវនេះគឺជាទីតាំងកន្លែងម៉ាសាហើយខ្ញុំមិនដឹងថាម៉ាសាហ្នឹងគាត់ប្រកបសេវាកម្មផ្លូវភេទអីយ៉ាងម៉េចទេណាបាទតែអ្វីដែលសំខាន់នេះបាទបាទជួយផ្ះទៅឲ្យកម្លាំងរបស់យើងគាត់ធ្វើការទីសិនណាបាទសូមផងកម្លាំងគាត់ធ្វើការណាអរគុណបាទប្រិមត្តទេជនបាទឥឡូវនេះគឺខ្ញុំមិនដឹងទៅសួរខាងណាឯខាងណីទេមកក្រោយគេបាទហើយក៏បាទឃើញហើយបាទហាងម៉ាសាបាទសូមបាទប្រិមត្តទេសនិជនឥឡូវនេះគឺខាងបាទកម្លាំងនយុកឋានបាទជួនណូនឹងការពីនយុជនបាទបានធ្វើការចោះមកឆែកឆេរបាទហាងម៉ាសាមួយកន្លែងដែលមានឈ្មោះថាដែលបាត់ផ្លាស់ពីមុខនេះគឺស្រើពៅសាឡនបាទមានតែធ្វើកញ្ចក់លាងជាជប់ដៃនិងម៉ាសាមុខធ្វើសក់អត់សក់និងខាត់ស្បែកទៅដោះគូបាទលៀតលែងនឹងទទួលបង្រៀនសិស្សហាមិនទៅបិទកន្លែងហ្នឹងវិញបាទបាទហើយសំបញ្ជាក់មិញហ្នឹងគឺមានហាងផ្លាក់ហ្នឹងគឺមានហាងនឹងម៉ាសាដែរបាទម៉ាសាបាទហើយដែលបង្កប់សេវាកម្មហើយផ្លូវភេទឲ្យខត់បានរីរងគ្រោះបាទរងគ្រោះនេះគឺ5នាក់បាទរងគ្រោះហើយនឹងម្ចាស់ហាងនេះគឺចំនួន2នាក់ប្រៃប្រពន្ធបាទហើយផ្លូវនេះខ្ញុំជីកកាត់ញឹកញាប់ដែរប្រិមិត្តបាទឃើញបើតាមតែបានចូលអត់ដឹងប្រិមិត្តបើដឹងប្លុកបាត់បាទចូលមើលណាបាទមិនចូលទៅទៅអីទៅបាទបាទប្រិមិត្តទទួលទស្សនជនហើយបានឃើញហើយបាទជាមួយនឹងការផ្សាយបន្តផ្ទាល់នេះឥឡូវនេះគឺបាទខាងមន្ត្រីបាទនាយកដ្ឋាននេះគាត់បានបិទបាទហាងមកដោះអសន្នបាទដើម្បីធ្វើការត្រួតពិនិត្យបន្តទៀតថាតើគាត់ពិតជាមានអីសេវាកម្មផ្លូវភេទមែនអត់ទេបើថាអត់បើដឹងអត់បើថាមានអានេះយើងចាត់ការតាមនីតិវិធីច្បាប់បាទសង្ឃឹមថាអញ្ចឹងទៅចោះបាទកុំឲ្យមានការយោគយល់បាទព្រោះការជួញដូរនឹងសេវាកម្មផ្លូវភេទនេះបាទច្បាប់ប្រទេសរបស់យើងត្រូវបានហាមឃាត់បាទមិនឲ្យមានការជួញដូរសេវាកម្មផ្លូវភេទនោះទេបាទអូចមានការញាក់ផ្អើដែរប្រិមិត្តពីសំណាក់សមត្ថកិច្ចប្រជាពលរដ្ឋដែលគាត់បានមកដល់ចំណុចកន្លែងហ្នឹងហើយគាត់មានការញាក់ផ្អើហើយគាត់មានការស្ដាយបាទដែលបិទបាទបាទអញ្ចឹងគេថាទទួលនៅបាទមកបាទក្រោយពីបាត់ទៅខាងប្រជាពលរដ្ឋគាត់ស្ដាយដែរបាទជាពិសេសគឺអ៊ំអ៊ំពូពូបាទគាត់ស្ដាយតែគាត់អត់បានដឹងមុនដឹងល្អទេហើយយើងអាចទៅហើយតាមប្រពៃពីបងប្អូនម្នាក់ថាមើលហាយស្ដាយទីតាំងកន្លែងកាន់ទៅគឺអ៊ំស្ដាយគាត់ស្ដាយបាទហើយបងប្អូនមានរបស់ហ្នឹងហាអញស្ដាយដែរគឺអត់ទាន់មានការប្រាប់ទេគឺតែលើកនេះថ្ងៃទី8ថ្ងៃទី8ខែធ្នូក៏ខែមកថ្ងៃអាថែមបាទអីបាទប្រជាពលរដ្ឋគាត់មានការផ្ញើផ្អើដែរហើយពិសេសបងបងបរោះបរោះគាត់ស្ដាយបាទបាត់ចឹងបាក់អូកន្លែងណាទៀតបាទតំមតអូកន្លែងឃើញមិនងាយទេបាទបាត់ចឹងឯពូបាទមានអ្វីខ្លះបាទនិយាយលេងចុះបាទទូតទេជនបាទយ៉ាងណាក៏សង្ឃឹមថាចំណាត់ការនឹងខាងបាទបាទពីនេះ5នាក់សរុបទាំងអស់7នាក់បាទ
ហើយក្រោយការឆែកឆេរហ្នឹងខ្ញុំក៏មិនដឹងថាឃើញមានការឆែកឆេរហ្នឹងមានអីដែរបាទពួកមកក្រោយគេមិនតន់ទេបាទអញ្ចឹងបាទទីតាំងគឺនៅតាមបណ្ដោយផ្លូវ138សង្កាត់ផ្សារដេប៉ូទីដេប៉ូទីម៉ាទី2បាទដេប៉ូទី2បាទខណ្ឌទូកករាជធានីភ្នំពេញបាទហើយលោកអ្នកបានឃើញហើយឥឡូវនេះគឺខាងកម្លាំងបាទនៃយុគឋានបាទការពីនឹងការជួយដូរអនិតិជនបាទនាំខ្លួននារីបម្រើសេវាកម្មម៉ាស្សាចំនួន5នាក់និងថៅកែចំនួន2នាក់ដើម្បីទៅធ្វើការសាក់សួរនាំបន្ថែមបន្តទៀតថាតើទីតាំងចំណុចកន្លែងលើនឹងបានពិតជាកន្លែងម៉ាស្សាប្រកបសេវាកម្មផ្លូវភេទដែរឬទេបាទអានេះដែលយើងចង់ដឹងទាំងអស់គ្នាហើយយើងបើតាមការបញ្ជាក់ឲ្យដឹងពីអ៊ំអ៊ំពូពូបងបងបរោះបរោះដែលគាត់រស់នៅក្បែរហ្នឹងគាត់ថាខាងហ្នឹងបើក2ឆ្នាំមកហើយលោកបណ្ណាបាទបើក2ឆ្នាំហើយបាទហើយមិនត្រែឃើញមានសមាជិកមកធ្វើការចំណាត់ការទេទើបប្រធាននេះមានសមាជិកមកចាប់វិធានការតែម្ដងបាទអញ្ចឹងបាទប្រហែលជាមានការប្តឹងឬមួយក៏មានបណ្ដាញបាទពីខាងសមាជិកហ្នឹងគាត់ចោះមកធ្វើការដឹងហើយក៏គាត់សម្គាល់តែម្ដងបាទឥឡូវយើងទៅមើលសេចក្តីប្រកាសបន្តិចបាទពីសំណាក់ខាងមន្ត្រីនយុកឋានបាទការពីជួយដូននឹងអនិជនបាទអូនអានលឺនេះបាទអាពូចាស់ហើយបាទប្រឆាំងបលល្មើសបាទប្រឆាំងការជួយដូនមនុស្សនិងការពីអនិជនទី2លោកឧត្តមសេរីតូសម្បូរវណ្ណរតបាទអនុប្រធានអនុប្រធាននយុកឋានប្រឆាំងការជួយដូនមនុស្សនិងការពីអនិជនទី3លោករស្នីឯកបាទធានធានវុតបាទនាយកាយឡ័យប្រឆាំងការជួញដូរមនុស្សក្នុងប្រទេសបាទនឹងមានការចូលរួមពីខាងអ្នកធ្វើកំណត់ត្រាព្រោះមានការចំណាយបញ្ជីតំណែងរបស់អូស្រួលណាស់បាទបាទអរគុណច្រើនបងបាទអរគុណបាទសម្រាប់ការខមមិនហើយខ្ញុំសូវប៉ិនអាននេះបាទបាទប្រិមត្តទូទាំង fiction សម្រាប់ការតាមដានហើយនឹងទស្សនាការផ្សាយបន្តផ្ទាល់អាននេះបុកគូគាត់ដែរបាទសម្រាប់បាទក៏មានការចូលរួមខ្លះថាសម្រាប់យុវជនយុវវ័យអីមិនស្ូវអីទេបាទគាត់មានសង្សារគាត់មានអីគាត់អាចគាត់គ្នាហើយសម្រាប់ពូពូចាស់ចាស់គាត់ពិបាកដែរជួនកាលគាត់ហត់តោដូបអីជួនកាលគាត់នេះទៅគាត់ចង់រអាសេវាកម្មហ្នឹងហើយគាត់ទុំដឹងស្ដាយបាទក្មេងៗពូមិនស្អាតណាបាទអាយុ7 8 10បាទឥឡូវនេះគឺត្រូវបានសັດដែតបាទត្រូវបានធ្វើការឃុំខ្លួនសាកសួរនាំបន្តហើយបាទបាទប្រិមត្តទូទៅជនយ៉ាងណាគឺខាងសារព័ត៌មានក៏បានផ្ដិតយកទស្សនវិជ្ជាអស់ហើយហើយក៏ត្រូវបានបញ្ចប់ត្រឹមនឹងទៅចោះហើយសង្ឃឹមថាប្រិមត្តអាចនឹងធ្វើការតាមដានបន្តទៀតចំពោះសាច់រឿងខាងលើហើយសង្ឃឹមថាសមាជិកនឹងជំនាញបាទគាត់នឹងធ្វើការលុបបំបាត់រាល់ការជួញដូរផ្លូវភេទពីព្រោះជាច្បាប់ប្រទេសរបស់យើងគឺមិនមានការជួញដូរផ្លូវភេទនោះទេបាទសភាកម្មផ្លូវភេទតែប៉ុន្តែនៅតែមានអាជីវកម្មជាច្រើនបែបលួចលាក់បាក់ច្រកក្រមផ្លាកម៉ាសាកោជប់ឬមួយក៏ក្នុងរូបភាពណាមួយតែបង្កប់ទៅដោយសេវាកម្មផ្លូវភេទប៉ុន្តែទីតាំងមួយចំនួនក៏ត្រូវបានបើកយ៉ាងសេរីហាក់បីដូចជាពុំមានតែណាមួយអើពើឬមួយក៏ដឹងហើយបាទអេដឹងហើយតែហាក់បីដូចជាมันមានចំណាត់ការបាទពីព្រោះកន្លងមកតំបន់មួយចំនួនហ្នឹងក៏ជាស្ទើរតែនិយាយថាជាតំបន់បើកសេរីទៅហើយចំពោះសេវាកម្មផ្លូវភេទដូចជាម្ដុំតឡោកបែកឯនេះក៏អ្នកណាក៏មិនស្គាល់មិនណាមិនដឹងថាជាទីតាំងកន្លែងសេវាកម្មផ្លូវភេទមិនចឹងបាទប៉ុន្តែចំណាត់ការនិងវិធានការវាអត់មានបាទ
អរគុណបាទបាទយ៉ាងណាអរគុណច្រើនអត់លឹតទៀតដែរបាទប្រុសប្រុសបាទឥឡូវយើងរកទីតាំងកន្លែងផ្សេងទៅជំរាបលាព្រឹកមុនដែរជួបគ្នាបន្តបាទរាល់ការផ្សាយបន្តផ្ទាល់របស់ភូមិ TV អរគុណសូមបញ្ចប់ការផ្សាយ